បាទសួស្តីបងប្អូនអរគ្នាលើយើងមកវិភាគឆេងមាសប្រចាំថ្ងៃពុធទី25ខែមិថុនាឆ្នាំ2025នេះទាំងអស់គ្នាអញ្ចឹងយើងឃើញថាឆេងមាសបើកផ្សារនៅក្នុងផឹកថ្ងៃពុធនេះគឺមានការងើបឡើងហើយសម្រាប់ការងើបឡើងមកលើនេះគឺបច្ចុប្បន្ននេះមកដល់កម្រិត$3,333ក្នុងមួយអោនអញ្ចឹងបើសិនជាយើងមើលពីប្រគល់ប្រចាំថ្ងៃរបស់មាសណាយប់មិញនេះគឺវាបានធ្លាក់ចុះមកប៉ះជាមួយនឹង support របស់វានៅខាងខនេះបងប្អូនឃើញណានេះកម្រិតទាបចាស់របស់វាហើយយប់មិញវាធ្លាក់មកប៉ះអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំគិតថាមាសនឹងមានការ retrace ឡើងទៅលើ pull back ឡើងទៅលើអាចនឹងបង្កើតជា correction ឬក៏អាចនឹងមានការងើបឡើងទៅលើវិញអញ្ចឹងបកគោប្រចាំថ្ងៃខ្ញុំមើលឃើញពីការកើនឡើងឥឡូវយើងមើលបកគោ4ម៉ោងវិញសម្រាប់បកគោ4ម៉ោងនេះបងប្អូនឃើញណាមាសគឺវាបានបំបែកទំនោរកើនឡើងហើយបច្ចុប្បន្ននេះបំបែកទំនោរកើនឡើងនេះគឺវាអត់ទាន់បានបង្កើតជាទំនោរធ្លាក់ចុះទៅបន្តទេវាធ្លាក់មកប៉ះជាមួយនឹងកម្រិតទាបនេះហើយវា retrace វា pull back ឡើងមកវិញអញ្ចឹងការ pull back ឡើងមកវិញនេះខ្ញុំចង់បញ្ជាក់បងប្អូនដែរ pull back ឡើងមកវិញបើសិនជាក្នុងករណីនេះវាបំបែកកម្រិតខ្ពស់នេះទៅលើវិញណាអញ្ចឹងមាសអាចនឹងមានឱកាសទៅលើវិញតែបើសិនជាអត់បំបែកកម្រិតខ្ពស់នៅនេះក្នុងតំបន់ខាងលើនេះទេមាសនៅតែអាចមានឱកាសធ្លាក់ចុះមកខាងក្រោមអញ្ចឹងអាចនឹងចេញជាពីរទម្រង់បើយើងមើល4ម៉ោងណាទី1អាចនឹងឡើងមកប៉ះជាមួយនឹង trend line របស់វាឬក៏ប៉ះជាមួយនឹងកម្រិតខ្ពស់វាបើអត់ដាច់ទេវានឹងចុះមកក្រោមបន្តហើយចុះមកក្រោមនេះអាចនឹងបង្កើតជាទំនោរធ្លាក់ចុះព្រោះឥឡូវនេះបើសិនជាយើងនិយាយពីទំនោរធ្លាក់ចុះវាអត់ពេញលេញទេតែបើថាវាបំបែកទំនោរកើនឡើងមែនប៉ុន្តែការបំបែកមកនេះវាអត់ទាន់បានបង្កើតចេញជាទម្រង់ទំនោរធ្លាក់ចុះទេអញ្ចឹងបើសិនជាឡើងមកម្ដងទៀតបោកអត់ដាច់ទេវាអាចនឹងបង្កើតជាទម្រង់ចេះការជាទំនោរធ្លាក់ចុះមកវិញប៉ុន្តែផ្ទុយទៅវិញបើសិនជាវាបំបែកអានឹងវាប្រកាសជាចេញជាសេណារីយ៉ូមួយទៀតទេចេញជាទម្រង់មួយទៀតមានន័យថាអាចនឹងឡើងទៅលើវិញអញ្ចឹងតែហើយនៅមានឱកាសឡើងទៅលើវិញអញ្ចឹងតែចឹងនៅបកគោ4ម៉ោងអញ្ចឹងមាននៅក្នុងថ្ងៃនេះខ្ញុំនៅមើលឃើញពីការកើនឡើងបន្តណាបងប្អូនមើលបកគោ4ម៉ោងវាអាចនឹងឡើងមកខាងលើនឹងវិញអញ្ចឹងនៅបកគោ4ម៉ោងឥឡូវយើងចូលទៅមើលបកគោរយៈពេល1ម៉ោងដើម្បីរកមើលតម្លៃជាក់ស្ដែងដែលវាអាចនឹងទៅប៉ះវាមានតំបន់ដែលសំខាន់របស់វាអញ្ចឹងតំបន់ដែលអាចនឹងមកប៉ះទី1នេះគឺនៅក្នុងតំបន់នេះតំបន់ដែលខ្ញុំបានជម្រាបជូនបងប្អូនយប់មិញគឺនៅតំបន់3350អញ្ចឹងបើសិនជាវាឡើងមកប៉ះក្នុងតំបន់ហ្នឹងវាបុកអត់ដាច់ទេវាអាចនឹងមានឱកាសចុះមកខាងក្រោមវិញប៉ុន្តែបើសិនជាបុកដាច់នេះយើងមើលកម្រិតខ្ពស់នៅខាងលើនេះគោលដៅបន្ទាប់របស់វាក្នុងតំបន់3390តំបន់3390ហើយបើសិនជាវាអត់បំបែកអាហ្នឹងវាអាចនឹងមកលេងក្នុងប្រការជារ៉េងនៅក្នុងចន្លោះនេះទៀតអញ្ចឹងមាសតទៅបំបែកកម្រិត3400នេះទៅលើអាហ្នឹងបានមានឱកាសឡើងទៅលើបន្តឡើងទៅលើខ្លាំងវិញប៉ុន្តែបើសិនជាអត់បំបែកទេអាចនឹងលេងនៅក្នុងចន្លោះហ្នឹងមួយវិញទៀតមាសអាចនឹងមានការធ្លាក់ចុះខ្លាំងមកវិញដែរក្នុងករណីវាធ្លាក់ចុះបំបែកកម្រិតទាបខាងក្រោមនេះកម្រិតទាបការប្រយុទ្ធមិញណាបំបែកកម្រិតនឹងចុះមកអាហ្នឹងគឺវាបង្កើតជាតម្រង់ធ្លាក់ចុះក្នុងបកគោ4ម៉ោងដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាមុនហ្នឹងហើយអញ្ចឹងបច្ចុប្បន្ននេះបើសិនជាយើងមើលនៅក្នុងតំបន់នេះសិនតំបន់នេះដូចខ្ញុំបានបញ្ជាក់ជូនបងប្អូនអញ្ចឹងបើសិនជាវាឡើងមកដល់តំបន់3350 3360ហ្នឹងបកអត់ដាច់ទេយើងធ្វើការលក់ចោះមកវិញមកអញ្ចឹងតំបន់ខាងលើនេះគឺជាតំបន់លក់ចោះហើយធៀមលក់ចោះណាហើយតំបន់ខាងក្រោមនេះគឺជាតំបន់ដែលយើងទិញពីតំបន់ហ្នឹងតំបន់ខាងក្រោមគឺជាតំបន់ទិញតំបន់ខាងលើនេះគឺជាតំបន់លក់អូខេអញ្ចឹងសម្រាប់ការវិភាគរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេមានន័យប្រែប្រួលឬក៏មានតម្លៃល្អត្រូវចូលទីផ្សារនឹងខ្ញុំអាប់ដេតក្នុងគ្រប់បន្ថែម